ចាស់បើនិយាយដល់ឈ្មោះអតីតតារាចម្រៀងមួយរូបអ្នកនាងអ៊ុំគុន្ធាចាស់ទស្សនិកជនប្រកាសជាស្គាល់ចាស់ហើយក្រោយពីបាត់មុខរបស់គាត់រយៈពេលជាង10ឆ្នាំមកនេះឃើញថាការពីចុងសប្តាហ៍កន្លងទៅថ្មីថ្មីនេះដែរចាស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍គឺបានអញ្ជើញគាត់ឡើងមកចាស់ច្រៀងចាស់នៅក្នុងឆាកនៅចុងសប្តាហ៍នេះចាស់តារាចម្រៀងជើងចាស់ដែលលោកលោកស្រីធ្លាប់ដាក់រហស្សនាមថាជាតារាចម្រៀងសិចស៊ីកាលពីពេលមុនអ្នកនាងអ៊ុំគុន្ធាគឺទទួលបានការគាំទ្រយ៉ាងខ្លាំងនៅសម្លេងចានឹងរូបសម្រស់របស់អ្នកនាងប៉ុន្តែជាអកុសលរយៈពេលប្រហែលឆ្នាំចុងក្រោយនេះប្រហែលជា10ឆ្នាំចាគឺផ្លាស់ប្ដូរជីវិតរបស់តារាចម្រៀងស្រីរូបនេះចាដែលតែងតែមានភាពរីករាយចាក្រោយពីត្រូវបានលែងលះពីក្រុមគ្រួសារមិនត្រឹមតែប៉ុណ្ណោះអ្នកនាងគឺបានធ្លាក់ខ្លួនឈឺខ្លាំងចាគឺមិនអាចបន្តអាជីពសិល្បៈនេះបានទេដែលធ្វើឲ្យជីវភាពគ្រួសាររបស់អ្នកនាងនឹងចាមានការពិបាកព្រមទាំងកូនកូនរបស់អ្នកនាងរស់នៅក្នុងបន្ទុករបស់អ្នកនាងផងដែរដែលឃើញពីការលំបាកខ្លាំងរបស់តារាចម្រៀងអ៊ុំគន្ធាសមាគមសិល្បៈកម្ពុជាដែលមានអ្នកនាងចនច័ន្ទលក្ខិណាជាប្រធានព្រមទាំងសិល្បករសិល្បៈការិនីដទៃទៀតបានជួយឧបត្ថម្ភដល់អ្នកនាងជាបន្តបន្ទាប់ជាមួយគ្នានោះដែរចាស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍នៅក្នុងកម្មវិធីតន្ត្រីមហាជនបានផ្ដល់កិត្តិយសសាជាថ្មីឲ្យអ្នកនាងមានឱកាសបានមកច្រៀងនៅលើឆាកម្ដងទៀតដែលមានសិល្បៈរៀមច្បងលោកចារិទ្ធីជាអ្នករៀបចំដែរចាចង់ដឹងតើអ្នកនាងចាជួបប្រទះនឹងការលំបាកអ្វីខ្លះរយៈពេល10ឆ្នាំនេះសូមទស្សនានៅបទសម្ភាសន៍ដូចតទៅជំនឿជួបបានរយៈពេលប្រហែលឆ្នាំហើយដែលបងបានបាត់មុខនាងខ្ញុំជួបប្រឡងតាំងពីឆ្នាំ2006ចាចាអញ្ចឹងបងអាចជំនឿជួបទៅដល់ទស្សនិកជនបានរយៈ10ឆ្នាំមកនេះចាសម្រាប់បងចានៅខាងក្រៅមានភាពលំបាកក៏ជាមានបញ្ហាអ្វីខ្លះដែរកើតឡើងចំពោះបងស្រីផ្ទាល់ចានាងខ្ញុំគ្រាន់តែថាពិបាកនាងខ្ញុំមិនអាចប្រឈមមុខបាននាងធម្មតាបើសិនជាអ្នកធម្មតាដែលជួបបញ្ហាដូចខ្ញុំអញ្ចឹងគាត់អីទេគាត់ដើរទៅណាមកណាអីចឹងគេអត់ដឹងអត់អីអីចឹងតែខ្ញុំអ្នកសិល្បៈហើយណាមួយកូនខ្ញុំទៅបើកឆ្នាំអីចឹងតាំងពីកូនង៉ែតណាតែខ្ញុំអត់មានបញ្ចេញមុខទៅបើកទេព្រោះឯខ្ញុំខ្មាស់គេណាស់ចាខ្ញុំទទួលបានតែកូនខ្ញុំទៅបើកឆ្នាំតាំងពីកូនង៉ែតចឹងម្ល៉េះហើយគេដឹងទីស្គាល់ថាកូនខ្ញុំមកគេដឹងទៅថាងអង្គនធាមានអីចឹងណាហើយដល់ពេលហើយទៅនាងខ្ញុំដើរផ្សារក៏ហ៊ានដើរផ្សារដែរតែថាតាណាដែលទីប្រជុំនិយាយរួមទីប្រជុំជនគឺនាងខ្ញុំអត់ហ៊ានហ្មងចាចរិយាពេលដែលបងបានបាត់មកពីវិស័យសិល្បៈមានចាសិល្បករសិល្បករនីមួយចំនួនដែលធ្លាប់ជាមិត្តភក្តិរបស់បងចាដែលអញ្ជើញទៅសួរសុខទុក្ខចង់ដឹងសុខទុក្ខពីបងខ្លះទេបងចាមានបងបងនោះបងសុម៉ាចតបមកបងស្រីចន្ទចន្ទលក្ខណានិងបងសវិនហ្វីលីប MG វ៉ាហើយមិត្តភ័ក្តិផ្សេងផ្សេងទៀតក៏ឆាតតាម Facebook ចឹងណាចាតើចង់មានបានចាប់ប្រកបនឹងមុខរបរអ្វីផ្សេងទេចានេះខ្ញុំមិនបានប្រកបមុខរបរស្អីផ្សេងទេព្រោះអីអាឡ័យថាក្រុមគ្រួសារហើយនឹងចាក់ជីវិតខ្លួនឯងអីចឹងនិយាយរួមនឹងខ្ញុំអត់ល្អនឹងខ្ញុំទន់ខ្សោយនឹងខ្ញុំអត់អាចធ្វើរឹងមាំដើម្បីកូនដើម្បីគ្រួសារហើយដើម្បីបន្តការងារនឹងទៅមុខទៀតនឹងខ្ញុំនឹកឃើញតែខ្លួនឯងតែឯងតែឯងខាងខ្លាចគេរើសអើងខ្លាចគេស្អប់ខ្ពើមអីចឹងណាចាចុះកូនប្រុសរបស់បងរាល់ថ្ងៃបងមានកូនប្រុសចំនួនប្រហែលអ្នកហើយចំនួន2នាក់2នាក់ចាពួកគាត់រាល់ថ្ងៃរស់នៅជាមួយនឹងបងស្រីចាក៏នៅជាមួយនឹងខ្ញុំចាថ្ងៃពេលនេះបងស្រីក៏ប៉ុន្តែបានមកអញ្ជើញមកជ្រៀងនៅក្នុងចាស្ថានីយ៍ទទួលអាស៊ីគ្នាចុះយើងនឹងមានឱកាសបន្តជាតារាចម្រៀងហើយមានការគាំទ្រពីសំណាក់ប្រជាជនបន្តទៀតបងស្រីនឹងធ្វើទៀតទេចាបើសិនជានាងខ្ញុំធ្វើបានល្អនាងខ្ញុំនឹងអាចបំរើចក្ខុនឹងបំរើអារម្មណ៍ទស្សនិកជនតទៅមុខទៀតចាខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទទួលអាស៊ីគ្នាចាដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំជួបជាមួយនឹងឆាកតន្ត្រីចាជួបនឹងជាមួយនឹងក្បាលមីក្រូចាហើយជួបនឹងទស្សនិកជនចាជាពិសេសគឺបងចារិទ្ធីចាគាត់ផ្តល់ឱកាសឲ្យនាងខ្ញុំដូចថារំលឹកពីអនុស្សាវរីយ៍កាលពីមុនចាហើយក៏សូមអរគុណដល់មិត្តសិល្បករទាំងអស់ចាអត់បានរាយរាប់ឈ្មោះទេពួកអីច្រើនពេកចាក៏សូមបួងសួងដល់ទេវតាដល់វត្ថុស័ក្តិសិទ្ធិជួយគាត់
តើណាមកណាឲ្យជួបតើមនុស្សល្អហើយមានសុខភាពល្អនឹងរកស៊ីមានបាននឹងជួបសុខភាពជោគជ័យផងដែរចា៎បងអូនក៏ចឹងដែរអរគុណចា៎អរគុណបងស្រីអង្គន្ធាចាដែលបានផ្ដល់បអកិច្ចសិក្សាថ្ងៃនេះជូនបងស្រីក៏ដូចជាចាសុខឲ្យបងស្រីមានអាយុរហាភាពរឹងមាំចាប់បន្តទៅមុខទៀតដើម្បីកូនកូនទាំងពីររួមចាអរគុណជម្រាបលា